បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទសេចបណ្ឌិតសូមជម្រាបសួរអស់លោកអ្នកកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីបាទខ្ញុំបាទជួនច័ន្ទវុតក៏សូមជម្រាបសួរលោកអ្នកកញ្ញាទាំងអស់ជាទីគោរពរាប់អានយើខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃពុធពីកើតខែមិញឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ដែលត្រូវនៅថ្ងៃទី18ខែមករាគ្រិស្តសករាជ2018បាទជាដំបូងនេះខ្ញុំបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាការបោះឆ្នោតប្រសិទ្ធភាពនិងបោះឆ្នោតសកលនឹងប្រព្រឹត្តទៅតាមការកំណត់ទោះបីជាលោកសំរងស៊ីទៀមទាឲ្យពន្យារពេលសង្គមស៊ីវិលរិះគន់លោកហ៊ុនសែនតែងតាំងកូនប្រសាររបស់ខ្លួនជាអគ្គស្នងការរងនគរបាលជាតិព្រះរាជអាជ្ញាសម្រេចចោទប្រកាន់ក្រុមរៀបចំបុណ្យសពលោកបណ្ឌិតកែមលីពីបទរំលោភទំនុកចិត្តជាក្រុមស៊ើបសួរក៏ហៅអ្នកណែនាំពាក្យបកកណ្ដាលអំណាចធ្វើជាសាក្សីក្នុងសំណុំរឿងលោកកឹមសុខារួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុតស៊ូមជូនព័ត៌មានពិស្ដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ជាថ្មីថាការបោះឆ្នោតប្រសិទ្ធភាពនិងបោះឆ្នោតសកលនឹងប្រព្រឹត្តទៅតាមកាលកំណត់ទោះបីជាលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិប្រមានថាប្រសិនបរដ្ឋាភិបាលមិនពន្យាពេលការបោះឆ្នោតទេនោះកម្ពុជាអាចផ្ទុះឡើងនៅអំពើហិង្សាលោកហ៊ុនសែនសរសេរក្នុងសារលើទំព័រ Facebook របស់លោកផងនិងថ្លែងជាសាធារណៈផងនៅថ្ងៃប្រហ័សទី18មករានេះថាការបោះឆ្នោតជ្រើសរើសសមាជិកប្រតិភិថ្ងៃទី25កុម្ភៈនិងការបោះឆ្នោតជ្រើសរើសសមាជិករដ្ឋសភានៅថ្ងៃទី29ខែកក្កដាឆ្នាំ2018បានកំណត់រួចហើយមិនមានការផ្លាស់ប្ដូរអ្វីនោះឡើយលោកហ៊ុនសែនបញ្ជាក់ម្ដងទៀតថាមិនថាគ្មានបកប្រឆាំងឬរងការថ្កោលទោសឬមិនទទួលស្គាល់ការបោះឆ្នោតពីសហគមន៍អន្តរជាតិយ៉ាងណានោះទេកម្ពុជាក្រោមការដឹកនាំរបស់លោកនៅតែមានប្រជាធិបតេយ្យសេរីពហុបកដែលកំពុងដើរទៅមុខហើយលោកបដូផ្ដាច់បន្តរក្សាស្ថានភាពបែបនេះឲ្យនៅគង់វង្សតទៅបើទោះបីមានហេតុការណ៍អ្វីក៏ឡើងក៏ដោយការបោះឆ្នោតនេះត្រូវតែធ្វើឲ្យខាងតបការបោះឆ្នោតមួយតម្រូវឲ្យប្រជាជនកម្ពុជាជាអ្នកចូលរួមធ្វើការបោះឆ្នោតហើយមិនមានតម្រូវការឲ្យប្រធានាធិបតីនៃប្រទេសណាមួយឬក៏អគ្គលេខាធិការអង្គការសហប្រជាជាតិឬក៏ក្នុងក្របខ័ណ្ឌយន្តការពហុភាគីទទួលស្គាល់នៅការបោះឆ្នោតនេះទេបញ្ហាធំជាងគេគឺគណៈកម្មការជាតិរៀបចំការបោះឆ្នោតត្រូវសម្រេចកិច្ចការងារនោះហើយប្រសិនបើមានពាក្យបណ្ដឹងគឺត្រូវរុញទៅក្រមព្រហ្មសាធម្មនុញ្ញបន្ទាប់ពីក្រមព្រហ្មសាធម្មនុញ្ញដោះស្រាយហើយគឺគណៈកម្មការជាតិរៀបចំការបោះឆ្នោតប្រកាសលទ្ធផលផ្លូវការបាទកាលពីថ្ងៃពុធទី17ខែមករាម្សិលមិញលោកសំរងស៊ីតាមរយៈបណ្ដាញ Twitter របស់លោកបានដាក់សំណើទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យពន្យារពេលបោះឆ្នោតខែកក្កដាខាងមុខរហូតដល់លោកនិងលោកហ៊ុនសែនអាចធានាបានថាការបោះឆ្នោតនៅពេលខាងមុខយ៉ាងហោចណាស់ក៏មានលក្ខណៈអបអបរមាតាមស្តង់ដារអន្តរជាតិដែរដើម្បីជៀសវាងអំពើហិង្សានិងការមិនទទួលស្គាល់កម្ពុជាពីសំណាក់សហគមន៍អន្តរជាតិលោកសំរងស៊ីមិនបានបញ្ជាក់លម្អិតពីការផ្ទុះឡើងនៃអំពើហិង្សានោះទេសំណើរបស់លោកហ៊ុនសំរងស៊ីនៅពេលនេះធ្វើឡើងក្រោយប៉ុន្មានថ្ងៃតែប៉ុណ្ណោះបន្ទាប់ពីលោកនិងមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិជាច្រើនអ្នកទៀតបានបង្កើតចលនាសង្គ្រោះជាតិដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកដើម្បីទាមទារការដោះលែងលោកកឹមសុខាអ្នកទួមនិស្សិតការនឹងការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ទូបីសហគមន៍អន្តរជាតិរួមមានអាមេរិកនិងសហគមន៍អឺរ៉ុបបានដាក់ទណ្ឌកម្មលើមន្ត្រីរដ្ឋាភិបាលនិងផ្អាកជំនួយការបោះឆ្នោតក្តីពលរដ្ឋនិងសកម្មជនគណៈបក្សសង្គ្រោះជាតិមិនទាន់ហ៊ានងើបឡើងប្រឆាំងការរំលាយគណៈបក្សសង្គ្រោះជាតិដែលបានធ្វើឡើងកាលពីខែវិច្ឆិកាឆ្នាំ2017នោះនៅឡើយទេមន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានត្រូវបានទីភ្នាក់ងារព័ត៌មាន Reuters ដកស្រង់សម្ដីថាលោកសំរងស៊ីកំពុងបង្កើតបរិយាកាសភ័យខ្លាចលោកបញ្ជាក់ថាកម្ពុជាមិនចាំបាច់ពន្យារពេលនៃការបោះឆ្នោតនោះឡើយសហរដ្ឋអាមេរិកបានគម្រាមហើយថាប្រសិនបរដ្ឋាភិបាលកម្ពុជាមិនស្ដារស្ថានភាពបច្ចុប្បន្នឲ្យវិលទៅរកលទ្ធិប្រជាធិបតេយ្យឡើងវិញនោះសហរដ្ឋអាមេរិកនឹងដាក់ទណ្ឌកម្មទៅលើមន្ត្រីកម្ពុជាណាដែលបានចូលរួមសម្លាប់ប្រជាធិបតេយ្យបន្ថែមទៀត
មលូននៃជាទីមេត្រីព្រះរាជអាញាអមសាលាដំបងក្រុងភ្នំពេញសម្រាប់ចោតប្រកាសអតីតសមាជិកគណៈកម្មការរៀបចំពិធីបុណ្យសពលោកបណ្ឌិតកែមលីរួមមានព្រះតេជគុណប៊ុតប៊ុនតេងលោកប៉ាងួនទៀងនិងលោកមឿនដុល្លារពីបទរំលោភទុកចិត្តសំទោសពីបទរំលោភទំនុកចិត្តតាមបណ្ដឹងរបស់ប្រធានគណៈបកយុវជនកម្ពុជាលោកពេជ្រស្រស់ឆ្លើយតបការចោតប្រកាសនេះអតីតសមាជិកគណៈកម្មការរៀបចំពិធីបុណ្យសពលោកបណ្ឌិតកែមលីម្នាក់គឺលោកមឿនដុល្លារប្រតិកម្មជុំវិញការចោទប្រកាន់នេះថាវាជារឿងអយុត្តិធម៌ចំពោះរូបលោកពីរដ្ឋធានី Washington លោកតាំងសារដារាយការណ៍អំពីព័ត៌មាននេះដំណាលគ្នាទៅនឹងការចោទប្រកាន់នេះដែរព្រះរាជអាជ្ញារងសាលាដំបងក្រុងភ្នំពេញលោកគុជកំឡុងក៏បានបង្គាប់ឲ្យដាក់អ្នកទាំង3រូបឋិតក្រោមការឃុំខ្លួនបណ្ដោះអាសន្នដើម្បីបង្ការនិងបញ្ឈប់កុំឲ្យមានបទល្មើសកើតឡើងជាថ្មីនិងដើម្បីធានារក្សាទុកជនត្រូវចោទឲ្យតុលាការចាត់ការតាមនីតិវិធីដោយការសន្និដ្ឋានបញ្ជូនរឿងឲ្យព្រះរាជអាជ្ញារងសាលាដំបងក្រុងភ្នំពេញលោកគុជកំឡុងសម្រាប់ចោទប្រកាន់អតីតសមាជិកគណៈកម្មការរៀបចំបុណ្យសពបណ្ឌិតកែមលីទាំង3ពីបទរំលោភលើទំនុកចិត្តដោយផ្អែកតាមមាត្រា391និង392នៃក្រមព្រហ្មទណ្ឌហេតុដូច្នេះព្រះរាជអាជ្ញាសម្រាប់ឲ្យបើកការស៊ើបអង្កេតនិងដាក់ឲ្យស្ថិតនៅក្រោមការពិនិត្យតាមផ្លូវច្បាប់លើព្រះតេជគុណប៊ុតប៊ុនតេងលោកប៉ាងងួនទៀងនិងលោកមឿនដុល្លារដីកាចុះថ្ងៃទី4ខែមករាប៉ុន្តែទើបត្រូវបានសារព័ត៌មានរបស់លោកហ៊ុនសែនផ្សព្វផ្សាយនៅថ្ងៃទី18ខែមករានេះការសម្រេចចោតប្រកាសនេះធ្វើឡើងតាមបណ្ដឹងរបស់លោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាកាលពីថ្ងៃទី8ខែកញ្ញាឆ្នាំ2017លោកពេជ្រស្រស់ត្រូវគេដឹងថាជាប្រធានគណៈបកអាយ៉ងរបស់គណៈបកប្រជាជនកម្ពុជានិងជាអ្នកប្តឹងឲ្យក្រសួងមហាផ្ទៃរំលាយគណៈបកសង្គ្រោះជាតិកាលពីចុងឆ្នាំ2017ឆ្លើយតបភ្លាមៗទៅនឹងចំណាត់ការរបស់តុលាការនៅពេលនេះលោកពេជ្រស្រស់បានប្រាប់សារព័ត៌មានក្នុងស្រុកថានេះជាយុត្តិធម៌សម្រាប់រូបលោកប៉ុន្តែអតីតសមាជិកគណៈកម្មការរៀបចំពិធីបុណ្យសពលោកបណ្ឌិតកែមលីនិងជានាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកមឿនដុល្លារនិយាយថាការសម្រេចនេះគឺជារឿងអយុត្តិធម៌ចំពោះរូបលោកលោកថាពេលរៀបចំពិធីបុណ្យសព100ថ្ងៃកន្លងទៅលោកគ្មានវត្តមាននៅក្នុងរោងបុណ្យហើយក៏មិនបានបច្ច័យសូម្បីតែមួយសេនឡើយខ្ញុំសម្រាប់ខ្ញុំខ្ញុំនៅតែអាហាងតែយើងអត់ខ្ញុំអត់បានប្រព្រឹត្តដូចការចោទប្រកាន់ណាដោយសារតែបុណ្យ100ថ្ងៃហ្នឹងគឺខ្ញុំអត់បាននៅចូលរួមរៀបចំហ្នឹងទេហើយខ្ញុំមានបេសកកម្មរបស់ខ្ញុំទៅប្រទេសក្រៅណាគឺហើយអញ្ចឹងការចាត់ចែងការអីយ៉ាងម៉េចយ៉ាងម៉ាហ្នឹងគឺខ្ញុំអត់បានដឹងរឿងហ្នឹងទេហើយការចោទប្រកាន់ហ្នឹងគឺអាវាអាយុធម៌មែនទែនសម្រាប់ខ្ញុំណាខ្ញុំនៅតែបដិសេធថាខ្ញុំអត់បានប្រព្រឹត្តរឿងហ្នឹងចំណែកលោកមេធាវីហែមសុជាតិបានរិះគន់ចំណាត់ការរបស់តុលាការលោកមេធាវីធ្លាប់ប្រាប់អាស៊ីសេរីដោយលើកហេតុផលផ្លូវច្បាប់ថាលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាមិនមានលក្ខណៈជាដើមបណ្ដឹងរដ្ឋបវេនីឡើយព្រោះលោកពេជ្រស្រស់មិនមែនជាបុគ្គលដែលខូចខាតប្រយោជន៍អ្វីឡើយនិងមិនមែនជាបុគ្គលដើម្បីការពារផលប្រយោជន៍សាធារណៈដែរលោកបន្តថាលោកពេជ្រស្រស់មិនត្រូវបានក្រុមគ្រួសារបណ្ឌិតកែមលីផ្ដល់សិទ្ធិតំណាងដើម្បីធ្វើបណ្ដឹងជំនួសអ្វីឡើយលោកមេធាវីបន្តថាមានតែអ្នកដែលបានបាត់បង់ផលប្រយោជន៍និងអាជ្ញាធរសាធារណៈប៉ុណ្ណោះទើបអាចដាក់ពាក្យបណ្ដឹងបានដូច្នេះចំណាត់ការរបស់តុលាការមិនត្រឹមត្រូវនោះទេបុគ្គលដែលបាត់បង់ផលប្រយោជន៍ហ្នឹងទើបគាត់អាចមានគុណសម្បត្តិគ្រប់គ្រាន់ក្នុងការប្រឹងពូទោសមានតែគាត់ទេដែលគាត់អាចដឹងថាតើគាត់បានបាត់បង់ផលប្រយោជន៍ត្រង់ចំណុចណាបាត់ប្រមាណអីប្រមាណហើយបុគ្គលណាដែលជាអ្នកកាប់កេងឬដែលជាអ្នកលួចយកទ្រព្យសម្បត្តិរបស់គាត់ដូចគ្នានេះដែរអ្នកនាំពាក្យសមាគមអាត6លោកសឹងសានករណាយល់ឃើញថាចំណាត់ការរបស់តុលាការនឹងធ្វើឲ្យអ្នកខ្លាំមើលសង្គមមានការភ័យខ្លាចលោកថារឿងក្តីនេះនឹងក្លាយជាចម្ងល់ដល់មហាជនទូទៅព្រោះថាក្រុមគ្រួសាររបស់លោកបណ្ឌិតកែមលីមិនប្តឹងអ្នករៀបចំបនផងបែរជាអ្នកនយោបាយប្តឹងទៅវិញមតិជាច្រើននឹងមានការមិនសบายចិត្តហើយនឹងអាចមានការប៉ះពាល់ទៅដល់អ្នកដែលធ្វើក្នុងកិច្ចការសង្គមដែលតែងតែជួយសង្គមមានការព្រួយបារម្ភពីព្រោះថាការជួយនេះបែរជាហុចផលមកវិញមិនបានទទួលនូវការលើកសរសើរបែរជាមានការចោទប្រកាន់ទៅវិញវាធ្វើឲ្យអ្នកដែលធ្វើកិច្ចការមនុស្សធម៌ហើយនិងកិច្ចការសង្គមហ្នឹងកាន់តែមានការព្រួយបារម្ភលែងចង់ហ៊ានធ្វើនៅកិច្ចការមួយដែលជាគុណធម៌របស់មនុស្សហ្នឹងត្រូវមានការរាំងស្ទះមានន័យថាព្រួយបារម្ភជាប់នឹងខ្លួនហើយព្រោះថាការធ្វើអំពើល្អបែរជាទទួលនៅការចោទប្រកាន់របៀបនេះទៅវិញបាទ
ចំណែកប្អូនប្រុសរបស់លោកបណ្ឌិតកែមលីគឺលោកកែមរិទ្ធិសិទ្ធធ្លាប់អះអាងថាលោកជឿទុកចិត្តក្រុមអតីតគណៈកម្មការនេះមិនបានកັບកេងលុយបុណ្យសពនោះឡើយចំពោះភរិយារបស់លោកបណ្ឌិតកែមលីគឺអ្នកស្រីប៊ូរចនាវិញក៏បានអះអាងជំទាស់ដាច់ខាតចំពោះការប្តឹងនេះអ្នកស្រីបន្តថាអ្វីដែលសំខាន់នោះអ្នកស្រីចង់ឲ្យតុលាការនិងរដ្ឋាភិបាលជួយរកយុត្តិធម៌និងរកឃាតករពិតសម្រាប់លោកបណ្ឌិតកែមលីកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016នោះអតីតសមាជិកគណៈកម្មការបុណ្យសពលោកបណ្ឌិតកែមលីរួមមានប្រដាជគុណប៊ុនវុនទិញលោកប៉ាងូទៀងកំពុងបំពេញបេសកកម្មនៅក្រៅប្រទេសចំណែកលោកមឿនដុល្លារលោកថាពេលនេះលោកកំពុងពិភាក្សាជាមួយមេធាវីដើម្បីធ្វើការសម្រេចយ៉ាងណាទៅលើការចោទប្រកាន់របស់តុលាការខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនៅនឹងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសផ្ទាល់មួយជាមួយលោកមេធាវីហែមសុជាតិដើម្បីចង់ដឹងរឿងប្តឹងប្រដាល់ហើយនឹងរឿងការដែលមានបំណងចាប់ឃុំខ្លួនជនទាំង3នេះដើម្បីជម្រាបជូនលោកនៅនឹងបន្ថែមទៀតបាទសូមជម្រាបសួរលោកមេធាវីហែមសុជាតិបាទបាទលោកមេធាវីខ្ញុំបាទគ្រាន់តែចង់ដឹងសំណួរទី1របស់ខ្ញុំបាទគឺប៉ុណ្ណេះតើរឿងក្តីនេះយើងបានដឹងទាំងអស់គ្នាហើយនៅពេលដែលលោកប្រធានគណៈបកយុវជននឹងគឺលោកពេជ្រស្រស់នឹងដាក់ពាក្យប្តឹងនឹងខាងគ្រួសារសពគ្រួសារលោកបណ្ឌិតកែមលីមានប្អូនប្រុសបង្កើតរបស់លោកបណ្ឌិតកែមលីមានភរិយារបស់លោកបណ្ឌិតកែមលីបានឆ្លើយតវ៉ាថាមិនគាំទ្រឲ្យមានការប្តឹងប្តល់ទេពីព្រោះថាមិនមានការបាត់បង់ថវិកាក្នុងការរៀបចំពិធីបុណ្យសពនោះឡើយតើហេតុអ្វីបានជាការដែលគ្រួសារសពបានបដិសេធថាមិនមានការបាត់បង់មិនមានការខូចខាតចំនួនថវិកានឹងហើយស្រាប់តែតុលាការយកសំណើយកពាក្យប្តឹងរបស់លោកពេជ្រស្រស់នោះមកចាត់ការបានបាទលោកមេធាវីបាទអឺខ្ញុំមិនដឹងព្រមព្រមមិនដឹងដែលមិនដឹងតែវាដែលតែមកជន់មកឃើញថាវាមានការប៉ះពាល់ទៅដល់សំទុះយើងសំបាទសំទោសលោកហែមសុជាតិយើងនឹងភ្ជាប់ខ្សែទូរស័ព្ទម្ដងទៀតពីព្រោះថាសេវាភ្ជាប់ហាក់ដូចជាស្ដាប់មិនបានពីខាងនេះដូច្នេះខ្ញុំបាទបន្ទុកឱកាសនេះឲ្យខាងបច្ចេកទេសគេហៅលោកម្ដងទៀតហើយខ្ញុំនឹងមានសេចក្តីរាយការណ៍ដទៃទៀតជូនលោកអ្នកនាងជាបន្តអសន្ននៅពេលនេះសិនបាទបាទលោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានតែងតាំងកូនប្រសាររបស់លោកគឺលោកឌីវិជាឲ្យធ្វើជាអគ្គស្នងការនគរបាលរងស្នងការរងគរបាលជាតិបាទការតែងតាំងនេះធ្វើឡើងតាមរយៈអនុក្រឹត្យមួយច្បាប់កាលពីថ្ងៃទី16មករាកន្លងទៅអ្នកវិភាគនយោបាយយល់ឃើញថាការតែងតាំងនេះគឺជាការពង្រឹងអំណាចក្រុមគ្រួសារត្រកូលហ៊ុនឲ្យកាន់តែរឹងមាំថែមទៀតពីរដ្ឋធានី Washington លោកជាតិចំណានមានសេចក្តីរាយការណ៍អំពីរឿងនេះគុណប្រសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកឌីវិជាត្រូវបានរាជរដ្ឋាភិបាលកម្ពុជាចេញអនុក្រឹត្យតែងតាំងជាអគ្គស្នងការរងនៃអគ្គស្នងការនគរបាលជាតិអ្នកវិភាគនិងអ្នកតាមដានបញ្ហាសង្គមអះអាងថាការតែងតាំងកូនចៅនិងខ្សែស្រឡាយរបស់ខ្លួនឲ្យកាន់តំណែងធំៗនៅក្នុងជួរកងកម្លាំងប្រដាប់អាវុធបែបនេះគឺជាសញ្ញាបង្ហាញថាប្រទេសកម្ពុជាឈានទៅរករបបយោធានិងគ្រួសារនិយមអ្នកវិភាគនយោបាយបណ្ឌិតឡៅម៉ុងហៃក៏សម្គាល់ថាការតែងតាំងមុខតំណែងជាន់ខ្ពស់ក្នុងក្របខ័ណ្ឌសន្តិសុខជាតិនិងការពារជាតិនៅកម្ពុជានាពេលបច្ចុប្បន្ននេះធ្វើឡើងតាមរយៈសាច់សាលោហិតនិងបពុះច្រើនជាងការគុណបំណាច់និងសមត្ថភាពចាក់ស្ដែងលោកថាការធ្វើបែបនេះជាសញ្ញាបង្ហាញថាកម្ពុជាកំពុងក្លាយជាប្រទេសគ្រួសារនិយមក្នុងក្របខ័ណ្ឌនៃគោលនយោបាយក្នុងការតែងតាំងនេះគឺតែងតាំងតែអ្នកដែលទុកចិត្តហើយជាពិសេសគឺក្រុមញាតិរបស់ថ្នាក់ដឹកនាំឬឃើញជាបដាមកហើយហើយគឺអាចជាសញ្ញាសម្គាល់មួយដែរថារបបនេះទោះទៅជារបបយោធាហើយជាតកូលតទៅទៀតចំណែកប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យវិញក៏សម្គាល់ថានៅរយៈពេលចុងក្រោយនេះមានការដំឡើងឋានៈនិងតួនាទីជាបន្តបន្ទាប់ដល់កងកម្លាំងប្រដាប់អាវុធដែលជិតស្និទ្ធនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងខ្លះទៀតជាសាច់សាលោហិតរបស់លោកតែម្ដងបញ្ហានេះធ្វើឲ្យមានការចាប់អារម្មណ៍ខ្លាំងពីសាធារណជននិងមានការចោទប្រកាន់ពីបញ្ហាគ្រួសារនិយមនៅក្នុងជួរកងទ័ពប្រដាប់អាវុធលោកយល់ឃើញថាដើម្បីដោះស្រាយបញ្ហានេះកម្ពុជាគួរតែមានច្បាប់ស្ដីពីទំនាស់ផលប្រយោជន៍ដែលមានចែងឲ្យច្បាស់លាស់អំពីការតែងតាំងមុខតំណែងតួនាទីរបស់កូនចៅនិងសាច់សាលោហិតរបស់មេដឹកនាំទាំងនោះ
បើសិនជាមានមន្ត្រីផ្សេងផ្សេងដែលគេបានបំពេញការងារនឹងយូរមកហើយជាតែមន្ត្រីដែលមានអវ័យចាស់ហើយពួកគេមិនបានឡើងបន្សាក់ប៉ុន្តែអ្នកផ្សេងឬក៏មនុស្សដែលមានជាប់ជាខ្សែស្រឡាយរបស់ថ្នាក់ដឹកនាំបែរជាបានឡើងបន្សាក់អាហ្នឹងក៏ជាការឈានទៅរកគ្រួសារនិយមនោះដែរក៏ប៉ុន្តែពេលវេលានៃការឡើងបុណ្យស័ក្តិនោះវាមិនមែនកើតឡើងសម្រាប់តែគ្រួសារលោកយុទ្ធរំដីហ៊ុនសែននោះតែមួយទេក៏មានការដំឡើងឋានៈដល់មន្ត្រីផ្សេងផ្សេងទៀតនៅក្នុងជួរក្រុមរបស់មន្ត្រីអាវុធនោះដែរអញ្ចឹងទៅបើយើងមិនទាន់មានច្បាប់ស្តីពីទំនាស់ផលប្រយោជន៍នឹងហើយនឹងមានការចែកឲ្យច្បាស់អំពីរឿងទំនាស់ផលប្រយោជន៍ទេខ្ញុំគិតថាសង្គមកម្ពុជាយើងវានឹងត្រូវបានគេមើលឃើញរបៀបនឹងតទៅទៀតលោកនេះវិជាត្រូវជាស្វាមីរបស់អ្នកស្រីហ៊ុនម៉ាណាកូនស្រីច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលមានឈ្មោះក្នុងរបាយការណ៍របស់អង្គការឃ្លាំមើលពិភពលោក Global Witness ថាជាអ្នកក្តោបក្តាប់មុខចំនួនច្រើនក្នុងប្រព័ន្ធសេដ្ឋកិច្ចកម្ពុជាលោកនេះវិជាជាកូនបង្កើតរបស់អតីតអគ្គស្នងការនគរបាលជាតិលោកហុកឡង់ឌីដែលបានស្លាប់ដោយសារគ្រោះថ្នាក់ធ្លាក់អូថំភេទជ្ជៈកាលពីឆ្នាំ2008ដែលមូលហេតុនៃការធ្លាក់យន្តហោះនោះហាក់ស្ថិតក្នុងភាពអាក្រក់បាំងនៅឡើយលោកនេះវិជាត្រូវបានដំឡើងតំណែងជាបន្តបន្ទាប់ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះគឺពីអនុប្រធាននាយកដ្ឋានកណ្ដាលសន្តិសុខក្រសួងមហាផ្ទៃបន្ទាប់មកជាប្រធានអង្គភាពនេះដដែលនឹងពេលនេះក្លាយជាអគ្គស្នងការរងនគរបាលជាតិអ្នកវិភាគនិងអ្នកឃ្លាំមើលបញ្ហាសង្គមអះអាងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្យាយាមពង្រឹងអំណាចរបស់ខ្លួនតាមរយៈការតែងតាំងកូនចៅសាច់សាលោហិតនិងមន្ត្រីចំណិតរបស់លោកឲ្យកាន់តំណែងកំពូលកំពូលនៅក្នុងជួរកងទ័ពនិងប៉ូលីសជាតិឧទាហរណ៍កូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតគឺជាឥដ្ឋមសេនីយ៍ផ្កាយ3កាន់តំណែងជាអគ្គមេបញ្ជាការរងកងទ័ពជើងគោកជាមេបញ្ជាការរងកងអង្គរៈជាមេបញ្ជាការកម្លាំងពិសេសប្រឆាំងភេរវកម្មនិងជានាយករងសេនាធិការចម្រុះនៃកងយោធាខេមរៈភូមិន្ទចំណែកកូនប្រុសទី2របស់លោកវិញគឺលោកហ៊ុនម៉ាណិតដែលជាឥដ្ឋមសេនីយ៍ផ្កាយ3កាន់តំណែងជាអគ្គនាយកនៃអគ្គនាយកដ្ឋានស្រាវជ្រាវចារកិច្ចក្រសួងការពារជាតិនិងជានាយករងខុបការឡៃនាយករដ្ឋមន្ត្រីចំណែកឯក្មួយប្រសាររបស់លោកគឺលោកនៃសាវឿនវិញគឺជាអគ្គស្នងការនគរបាលជាតិលោកហ៊ុនសែនក៏ទៅតែបានតែងតាំងក្មួយប្រុសរបស់លោកម្នាក់ដែលល្បីថាជាក្រុមបងធំលេខ1នៅស្រុកខ្មែរគឺលោកហ៊ុនជាឲ្យឡើងជាឧត្តមសេនីយ៍ផ្កាយ3នៅក្រសួងការពារជាតិកាលពីដើមខែមករានេះផងដែរមន្ត្រីរដ្ឋាភិបាលតែងតែអះអាងថាការដំឡើងតំណែងឲ្យកូនចៅនិងសាច់សាលោហិតមេដឹកនាំបែបនេះពីព្រោះពួកគេមានសមត្ថភាពបត់ពិសោធន៍និងជាការឡើងតាមឋានានុក្រមក៏ប៉ុន្តែសម្រាប់ក្រុមអ្នកវិភាគនិងអ្នកខ្លំមើលសង្គមវិញវាគឺជាការរក្សាអំណាចនិងពង្រឹងបណ្ដាញគ្រួសារនៅក្នុងជួរកម្លាំងប្រដាប់អាវុធទៅវិញទេខ្ញុំបាទជាជំនាញអាស៊ីសេរី Washington បាទឥឡូវនេះយើងស្លេះអំពីរឿងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតាំងសាច់សាលោហិតរបស់ខ្លួនក្នុងតំណែងធំធំនៃប្រទេសកម្ពុជាងាកមករឿងតឡាការរបស់លោកហ៊ុនសែនតាមធ្វើទុកបុកម្នេញព្រះសង្ឃធ្វើទុកបុកម្នេញក្រមសង្គមជនក្រមសង្គមស៊ីវិលវិញម្ដងឥឡូវនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទម្ដងទៀតហើយជាមួយលោកមេធាវីហែមសុជាតិបាទខ្ញុំបាទសូមជម្រាបសួរលោកហែមសុជាតិម្ដងទៀតបាទបាទជំរាបសួរបងបាទលឺច្បាស់ជាងមុនបាទសុំទោសមិញខ្ញុំត្រូវកាត់ពីព្រោះលឺសូរដាច់ដាច់បាទសំណួររបស់ខ្ញុំទៅលើលោកហែមសុជាតិយើងដឹងទាំងអស់គ្នាហើយនៅពេលដែលលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាដាក់ពាក្យប្តឹងលោកប៊ុតប្រតិជនប៊ុតបន្ទិញលោកប៉ាងួនទៀងលោកមឿនដុល្លារហ្នឹងពីខាងគ្រួសារសាច់ញាតិរបស់លោកបណ្ឌិតកែមលីវិញមានលោកកែមរិទ្ធិសិទ្ធដែលជាប្អូនប្រុសបង្កើតមានអ្នកស្រីប៊ូរចនាដែលជាភរិយានឹងបានអះអាងថាមិនគ្រប់គ្រងឲ្យមានការប្តឹងប្តល់នេះទេពីព្រោះថាគណៈកម្មាធិការរៀបចំពិធីបុណ្យសពនេះមិនប៉ះពាល់លុយកាក់ដែលប្រមូលដែលជាបច្ច័យពីសប្បុរសជននោះឡើយក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះថ្ងៃនេះតុលាការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏សម្រេចចោតប្រកាន់ពីបទរំលោភទំនុកទុកចិត្តហើយបន្ទាប់មកទៀតសម្រេចឲ្យចាប់ឃុំខ្លួនជនទាំង3នោះជាដើមលោកមេធាវីតើលោកអាចបកស្រាយតាមផ្លូវច្បាប់តើតើមានមូលដ្ឋានច្បាប់បែបណាដែរបើសិនជាភាគីពាក់ព័ន្ធផ្ទាល់មិនប្តឹងផងហើយបដិសេធថាមិនមានពាក់ព័ន្ធជន3នាក់នោះមិនពាក់ព័ន្ធរឿងលុយកាក់នោះទេបាទបាទភាគីពាក់ព័ន្ធទៅនឹងករណីនេះខ្ញុំសូមបញ្ជាក់ថាទូនីតិរបស់នគរបាលយុតិធម៌ឬក៏ទូនីតិរបស់ព្រះញ្ញាទូនីតិគាត់សំខាន់គឺត្រួតពិនិត្យទៅលើបទល្មើសណាដែលវាប៉ះពាល់ទៅលើគេហៅថាសន្តិសុខនិងសวัสดิភាពសង្គមសាធារណៈដូចជាអំពើឆក់ប្លន់ចោរកម្មឃាតកម្មអីនេះគឺជាបទល្មើសមួយដែលវាបង្កការភ័យខ្លាចចំពោះសង្គម
ហើយដែលនគរបាលយុតិធម៌ក៏ដូចជាព្រះអញ្ញាគឺមានទូរនីតិស្វាស្វែងរកបទល្មើសនេះជាសកម្មក៏ប៉ុន្តែពាក់ព័ន្ធនឹងបទល្មើសមួយដែលវាពាក់ដែលវាទាមទារឲ្យមានបណ្ដឹងពីជនរងគ្រោះដូចជាពាក់ព័ន្ធទៅនឹងករណីបទល្មើសបរិហាគេឬក៏បទល្មើសកិច្ចបំបត្តិទ្រព្យសម្បត្តិក្រុមហ៊ុនឬក៏គេបំបត្តិទ្រព្យសម្បត្តិជាលក្ខណៈបុគ្គលដោយបុគ្គលណាមួយដែលយើងទុកចិត្តគឺបុគ្គលដែលជាអ្នករងគ្រោះហ្នឹងគឺជាអ្នកដែលបានដឹងព័ត៌មានច្បាស់បាទព័ត៌មានច្បាស់ទាល់តែពួកគាត់ហ្នឹងគឺពួកគាត់ហ្នឹងជាដើមដឹងបាទជាដើមដឹងរដ្ឋពវីនេះក៏សំខាន់ពីព្រោះពួកគាត់ជាអ្នករងគ្រោះអញ្ចឹងបើពួកគាត់រងគ្រោះគឺពួកគាត់មានឯកសារពួកគាត់ដឹងព័ត៌មានច្បាស់គឺកាលណាគាត់ប្តឹងទៅព្រះអញ្ញាគឺព្រះអញ្ញាគាត់ដំណើរការប៉ុន្តែក្នុងករណីនេះខ្ញុំដូចជាមានចម្ងល់ថាគណៈកម្មការពាក់ព័ន្ធនឹងការគ្រប់គ្រងមូលនិធិនេះគឺពាក់ព័ន្ធទៅនឹងគឺសុទ្ធតែជាជនផ្សេងហើយជនផ្សេងនោះទៀតសោតគាត់ដែលជាអ្នកគ្រប់គ្រងថវិកាគាត់ថាមានបាត់ទេបាទហើយពួកគាត់អត់បានប្តឹងទេអញ្ចឹងអ្នកដែលអាចដឹងថាបាត់លុយគឺគណៈកម្មការដល់តែពេលគណៈកម្មការប្រកាសថាมันមានការបាត់លុយហើយទៅជាអ្នកផ្សេងមកប្តឹងពាក់ព័ន្ធករណីនេះខ្ញុំក្នុងនាមជាអ្នកច្បាប់ម្នាក់ដូចជាមានចម្ងល់ដែរបញ្ហានេះมันដឹងថាតើមានមូលដ្ឋានអីដែលត្រូវប្តឹងពីព្រោះពាក់ព័ន្ធនឹងការកេងបំបត្តិទ្រព្យជាលក្ខណៈឯកជនឬជាលក្ខណៈក្រុមហ៊ុនគឺមានតែជនរងគ្រោះឬដើមម្ដងរដ្ឋពវីនេះដែលខូចខាតក្នុងប្រយោជន៍នឹងទេដែលគេមានឯកសារឬព័ត៌មានច្បាស់លាស់បាទពាក់ព័ន្ធនឹងករណីហ្នឹងអញ្ចឹងដល់តែករណីជនទី3ដែលមិនបានដឹងរឿងទៅប្តឹងមិនដឹងថាតើតុលាការគេចាត់ការផ្អែកលើមូលដ្ឋានអីខ្ញុំក៏មិនដឹងដែរបាទបើលោកអ្នកច្បាប់មិនដឹងហើយពួកយើងដែលជាមិនមែនអ្នកច្បាប់ក៏មិនដឹងតើអាចយល់យ៉ាងម៉េចបានដល់ទៅទៀតទេក៏ប៉ុន្តែទន្ទឹមនឹងទុកតែយើងមិនយល់យ៉ាងណាក៏ដោយចូលលោកមេធាវីនៅក្នុងកដាស់ដែលយើងបានឃើញចាញ់ពីតុលាការថ្ងៃហ្នឹងគឺមានបញ្ជាឲ្យឃុំខ្លួនជនទាំង3រូបនៅផងដើម្បីខ្លាចដើរទៅបោកប្រាស់គេតទៅទៀតថាតើការដែលឃុំខ្លួនហ្នឹងវាមានស្ថានទម្ងន់ទោសរហូតដល់ថ្នាក់ឃុំខ្លួននឹងទេក្នុងចំណោម3នាក់ហ្នឹងជាប្រសង់មួយអង្គផងហើយក្រៅពីហ្នឹងសិតតែជាមេសង្គមស៊ីវិលដែលមានឈ្មោះក្នុងការការពារយុត្តិធម៌នៅក្នុងសង្គមផងលោកមេធាវីតើវាសំរុំប៉ុណ្ណាដែរទេបុគ្គលទាំង4នាក់នោះគឺប្រជាប្រដ្ឋខ្មែរភាគច្រើនគឺបានស្គាល់ពួកគាត់ហើយស្គាល់គាត់ហ្នឹងគឺស្គាល់ក្នុងលក្ខណៈជាមនុស្សដែលបានចូលរួមធ្វើប្រយោជន៍ច្រើនចំពោះសង្គមខាងប្រយោជន៍មនុស្សធម៌ក្តីខាងប្រយោជន៍សាសនាក្តីគឺមនុស្សហ្នឹងត្រូវបានប្រជាប្រដ្ឋច្រើនទទួលស្គាល់ថាជាមនុស្សដែលចូលចិត្តស្រឡាញ់ប្រយោជន៍សង្គមប៉ុន្តែដល់តែពេលតុលាការគេយល់ឃើញថាវាប៉ះពាល់ទៅលើផ្លូវច្បាប់អីមួយអញ្ចឹងវាជាទស្សនៈដែលមានការយល់ឃើញខុសគ្នាដោយមកស្ថានប្រជាជនភាគច្រើនគឺគាត់យល់ថាពួកគាត់ប្រមាណអ្នកហ្នឹងសុទ្ធតែធ្លាប់ជាមនុស្សដែលបានជួយសង្គមប៉ុន្តែសម្រាប់ខាងចៅក្រមដែលគេយល់ឃើញទុយពីនេះមិនដឹងថាគេមានមូលដ្ឋានអីទេហើយម្យ៉ាងទៀតគឺការនៃការឃុំខ្លួនម្ដងសន្និគឺការឃុំខ្លួនបុគ្គលណាមួយគឺដោយតុលាការបារម្ភទៅលើមូលហេតុច្រើនយ៉ាងដូចជាបុគ្គលនោះมันមានលំនៅឋានច្បាស់លាស់มันមានមុខរបរជាមនុស្សដែលមានអត្តសញ្ញាណมันល្អធ្លាប់ពាក់ព័ន្ធការប្រព្រឹត្តបទល្មើសឬក៏មនុស្សលុះពាក់ព័ន្ធទៅនឹងការបំផ្លិចបំផ្លាញខុសតាងឬក៏បង្កបញ្ហាដល់សង្គមធ្ងន់ធ្ងរអាហ្នឹងក្លោមកគឺចែកក្រុមស៊ើបសួរបានពីឃុំខ្លួនហើយបើថាมันមានលក្ខណៈដូចអស់ហ្នឹងទេគឺវាមិនគួរត្រូវបានឃុំខ្លួនទេបាទអរគុណសំណួរចុងក្រោយរបស់ខ្ញុំបាទលោកមេធាវីលោកអាចប្រៀបធៀបបានទេអំពីនីតិវិធីនៃការស្វែងរកអ្នកនៅពីក្រោយជួបសម្លាប់និងអ្នកនៅពីក្រោយការបាញ់ប្រហារលោកបណ្ឌិតកែមលីនឹងហើយនឹងនីតិវិធីក្នុងការដែលឃុំខ្លួនចេញឲ្យឃុំខ្លួនជនទាំង3រូបនេះនៃគណៈកម្មការរៀបចំពិធីបុណ្យសពលោកបណ្ឌិតកែមលីនឹងតើមានភាពខុសគ្នាបែបណាដែរទេខ្ញុំគិតថាអ្វីដែលសំខាន់គឺការស្វែងរកសិទ្ធិកពិតប្រកបនោះគឺវាមានសារៈសំខាន់ណាស់ហើយអ
ឯពួកគាត់3នាក់ទៀតនេះគឺជាអ្នកជួយជ្រោមជ្រែងនៅក្នុងដំណើរការនៃការជួយផ្នែកសពរស់ធរទៅដល់ការរៀបចំបន្ទប់លោកបណ្ឌិតកែមលីក៏ដូចជាក្រុមគ្រួសារអញ្ចឹងឃើញថាមនុស្ស3នាក់នេះគឺគាត់ជួយផ្នែកកិច្ចការសង្គមឯជាតកគឺជាជនដែលប្រព្រឹត្តអំពើប្រព្រឹត្តផ្សៃអញ្ចឹងអ្វីដែលយើងគួរផ្ដោតអារម្មណ៍គឺការស្វែងរកជនបែបដល់ដែលប្រព្រឹត្តអំពើប្រព្រឹត្តផ្សៃរីឯអ្នកដែលជួយកិច្ចការកសលនោះគួរតែធ្វើការកោតសរសើរពួកគាត់វិញបាទបាទអរគុណលោកមេធាវីខ្ញុំបាទសូមអរគុណលោកម្ដងទៀតដែលបានចូលរួមក្នុងការផ្សាយរបស់យើងបាទហើយខ្ញុំបាទសូមជម្រាបលាទៅត្រឹមនេះបាទលោកនេះជាទីមេត្រីតាមពិតក្រុមការងាររបស់យើងព្យាយាមតាក់ទងទៅភរិយារបស់លោកបណ្ឌិតកែមលីគឺអ្នកស្រីប៊ូរចនាយើងតាក់ទងអ្នកស្រីបានហើយក៏ប៉ុន្តែអ្នកស្រីថាមិនទាន់និយាយបានទេនៅពេលនេះយើងក៏បានតាក់ទងទៅលោក$10,000លោក $10,000ថានឹងមិនទាន់និយាយបានទេនៅពេលនេះយើងតាក់ទងទៅប្រតិជនបុត្របុន្ទិញក៏ប៉ុន្តែព្រះអង្គប្រហែលជានៅខុសពេលវេលានៃរដ្ឋធានី Washington ប្រហែលជាព្រឹកពេកទូរស័ព្ទរួចចូលក៏ប៉ុន្តែព្រះអង្គមិនទាន់លើកឆ្លើយបាននៅឡើយយើងក៏បានព្យាយាមតាក់ទងជាមួយនឹងលោកប៉ាងួនទៀងដែរដើម្បីចង់បានប្រតិកម្មរបស់លោកហើយយើងសង្ឃឹមថានៅក្នុងការផ្សាយជាបន្តបន្ទាប់របស់យើងព្រឹកនេះឬមួយក៏នៅថ្ងៃស្អែកទៀតយើងនឹងអាចភ្ជាប់ទំនាក់ទំនងបានជាមួយនឹងភាគីពាក់ព័ន្ធទាំងអស់មានប្រតិជនបុត្របុន្ទិញមានលោកប៉ាងុនទៀងមានលោកមឿនដុល្លារមានប្អូនប្រុសរបស់លោកបណ្ឌិតកែមលីអីជាដើមនិងអ្នកស្រីប៊ូរចនាដើម្បីផ្ដល់ព័ត៌មានបន្ថែមតកតងទៅនឹងរឿងរ៉ាវក្តីក្តាំងនេះបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់និងទស្សនាការផ្សាយរបស់យើងបាទចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបានចេញដីកាកោះហៅមន្ត្រីជាន់ខ្ពស់គណៈបកកាន់អំណាចម្នាក់ដែលធ្លាប់ជាបុគ្គលិកមជ្ឈមណ្ឌលសិទ្ធិមនុស្សគឺលោកឈឹមផលវរុនដើម្បីធ្វើជាសាក្សីក្នុងសំណុំរឿងចោទប្រកាន់លោកកឹមសុខាការចេញដីកាកោះនេះក្រោយពេលដែលសាក្សីទី1គឺប្រធានវិទ្យុសម្បុកឃុំលោកមុំសំណងដូបានបដិសេធចូលឆ្លើយបំភ្លឺតាមកាលកំណត់របស់តុលាការបាទលោកហេងសកលមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washingtonចៅក្រមស៊ើបសួរលោកគីរិទ្ធីបានបង្គាប់ឲ្យអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជានិងជាអតីតបុគ្គលិកមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកឈឹមផលវរុនចូលឆ្លើយបំភ្លឺជាសាក្សីនៅថ្ងៃទី6ខែកុម្ភៈវេលាម៉ោង8កន្លះព្រឹកអំពីដំណើររឿងពាក់ព័ន្ធនឹងរឿងប្រំពាត់ដែលតុលាការចោទប្រកាន់ប្រធានគណៈបកប្រឆាំងលោកកឹមសុខាពីបទក្បត់ជាតិដែលការនេះធ្វើឡើងបន្ទាប់ពីលោកគីរិទ្ធីបានបរាជ័យ3ដងក្នុងការកោះហៅលោកមុំសំណងដូឲ្យចូលខ្លួនឆ្លើយបំភ្លឺក្នុងនាមជាសាក្សីតាក់ទងបទចោទលោកកឹមសុខាដូចគ្នាលោកមុំសំណងដូដែលកំពុងស្នាក់នៅទីក្រុងប៉ារីសប្រទេសបារាំងបានធ្វើលិខិតឆ្លើយតបជាមួយចៅក្រមស៊ើបសួរជាបន្តបន្ទាប់ថាលោកមិនអាចចូលឆ្លើយបំភ្លឺតាមកាលកំណត់បានទេដោយសារលោកកំពុងសម្រាកព្យាបាលសុខភាពនៅប្រទេសបារាំងលោកមុំសំណងដូធ្លាប់អះអាងតាមរយៈបទសម្ភាសន៍ក្នុងវិទ្យុអាស៊ីសេរីថាដោយការកោះហៅលោកជាអន្តៈដើម្បីចាប់រុកលោកហើយរុកលោកនឹងមិនត្រឡប់ចូលអន្តៈរបស់តុលាការនោះទេចំណែកឯសាកសីទី2គឺអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកឈឹមផលវរុនបានបដិសេធផ្ដល់បទសម្ភាសន៍ឲ្យអាស៊ីសេរីព្រះសង្ឃខ្លាមមើលសិទ្ធិមនុស្សនៅកម្ពុជាប្រដាជគុណលួនសវ៉ាត់មានចំណឿថាលោកឈឹមផលវរុននឹងចូលខ្លួនទៅឆ្លើយបំភ្លឺក្នុងនាមជាសាក្សីប៉ុន្តែព្រះអង្គមើលឃើញថាលោកឈឹមផលវរុនមិនមែនចូលខ្លួនធ្វើជាសាក្សីដោះបន្ទុកនោះទេផ្ទុយទៅវិញលោកឈឹមផលវរុននឹងដាក់បន្ទុកបន្ថែមទៅលើលោកកឹមសុខាព្រះអង្គសំអាងថាទី1លោកឈឹមផលវរុនគឺជាមនុស្សដែលបម្រើឲ្យគណៈបកកាន់អំណាចនិងទី2លោកឈឹមផលវរុនធ្លាប់មានគំនុំឯកជនជាមួយលោកកឹមសុខាដោយលោកមានប្រវត្តិប្តឹងលោកកឹមសុខាម្ដងរួចហើយពាក់ព័ន្ធនឹងអំពើពុករលួយក្រោយពេលលោកកឹមសុខាលាឈប់ពីប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាមកបង្កើតគណៈបកនយោបាយនរណាក៏ដឹងដែរថាគាត់មិនមែនជាមនុស្សឯករាជ្យណាគាត់ជាមនុស្សនៅក្នុងជួររដ្ឋាភិបាលនៃគណៈបកប្រជាជនដែលកាន់អំណាចដូច្នេះចង់មិនចង់បច្ចុប្បន្នហ្នឹងយើងអាចដឹងមុនតឡាការទៅទៀតគឺមិនមែនជាការដោះបន្ទុកដល់លោកកឹមសុខាទេផ្ទុយទៅវិញគឺជាការដាក់បន្ទុកវិញទេច្រើនពោមេធាវីការពារក្តីឲ្យលោកកឹមសុខាបានឃើញនៃការកោះហៅលោកឈឹមផលវរុនធ្វើជាសាក្សីរួចហើយលោកមេធាវីសំសង្គងប្រាប់ថាក្នុងដំណាក់កាលស៊ើបសួរចក្រមស៊ើបសួរមានសិទ្ធិក្នុងការកោះហៅសាក្សីប៉ុន្តែចំពោះលោកឈឹមផលវរុនក្រុមមេធាវីនឹងសិក្សាអំពីចម្លើយថាមានភាពត្រឹមត្រូវដល់កម្រិតណាព្រោះក្រុមមេធាវីយល់ថាលោកឈឹមផលវរុនជាសាក្សីសម្រាប់ដាក់បន្ទុកកូនក្តី
យើងមិនបារម្ភនឹងខ្លួនស្រាលសំខាន់យើងចង់ដឹងថាតើសាក់សីទីកោផោះតាងដែលតឡាការរនោះវាជាផោះតាងមួយដែលយើងគិតថាជារឿងផោះតាងដែលប្រើប្រាស់ក្នុងសំណុំរឿងធំមិនទាន់ឬមកផោះតាងដែលយកមកនោះតើយើងមានភាពជឿជាក់ហើយនឹងវាជាផោះតាងតាមតែទេហើយតកតទៅនឹងទីនីតិរបស់ចៅក្រមសុសួរនៅក្នុងរឿងធំមិនទាន់គឺគាត់ត្រូវតែស៊ើបសួរទាំងដាក់បន្ទុកបន្ទុកចឹងកតាមកិច្ចរបស់គាត់ឬភារកិច្ចរបស់គាត់គឺត្រូវធ្វើការស៊ើបសួរមួយដែលចាំយើងលោកកឹមសុខាត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីយប់រំលងអាធ្រាត្រថ្ងៃទី2ខែកញ្ញាឈានចូលថ្ងៃទី3ខែកញ្ញាឆ្នាំ2017ដោយចោទពីបទក្បត់ជាតិបើទោះបីជាមជ្ឈដ្ឋានជាតិនិងសហគមន៍អន្តរជាតិយល់ថានេះគឺជាការចោទប្រកាន់ដោយគ្មានភស្តុតាងត្រឹមត្រូវក៏ដោយក៏ចក្រមស៊ើបសួរបានព្យាយាមរកសាក្សីដើម្បីដាក់បន្ទុកខណៈដែលរដ្ឋាភិបាលប្រកាសឲ្យអាជ្ញាធរគ្រប់ជាន់ថ្នាក់ខិតខំប្រឹងប្រែងពន្យល់ពលរដ្ឋឲ្យជឿថាលោកកឹមសុខាគឺជាជនក្បត់ជាតិប៉ុន្តែការចោទប្រកាន់នេះត្រូវសហគមន៍អន្តរជាតិកោតទោសថាជារឿងនយោបាយពីព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លាចចាញ់ឆ្នោតនៅពេលខាងមុខទើបរកលេសចាប់មេបកប្រឆាំងដែលមានប្រជាប្រិយដាក់គុកខ្ញុំហេងសកលអាស៊ីសេរី Washington បាទលោកនាងជាទីមេត្រីក្រុមអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកាំង CAA គ្រងធ្វើវេទិកានីតិបញ្ញត្តិមួយដែលមានការចូលរួមដោយតំណាងរាស្ត្ររបស់សហរដ្ឋអាមេរិកពីខាងគណៈបកប្រជាធិបតេយ្យលោក Alan Lowenthal លោក Brett Adam នាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីនិងប្រតិភូគុណប៊ុតប៊ុនតេងស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យវេទិកានេះនឹងធ្វើឡើងនៅថ្ងៃអាទិត្យទី21ខែមករាខាងមុខនេះនៅទីក្រុងឡុងប៊ីចរដ្ឋកាលីហ្វ័រញ៉ានៃសហរដ្ឋអាមេរិកវេទិកានីតិបញ្ញត្តិនេះនឹងផ្តោតជាសំខាន់ទៅលើទួលនីតិរបស់សហរដ្ឋអាមេរិកប្រចាំតំបន់អាស៊ានគោលនយោបាយសហរដ្ឋអាមេរិកចំពោះកម្ពុជាការរំលោភសិទ្ធិមនុស្សស្ថានភាពនយោបាយនិងផលប៉ះពាល់ទៅថ្ងៃអនាគតបាឡូននេះជាទីមេត្រីតើសំណុំរឿងប្តឹងលោកហ៊ុនសែននៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC មកទល់នឹងពេលនេះមានការវិវាទដល់ណាហើយបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់បទសម្ភាសន៍ផ្ទាល់មួយជាមួយនឹងលោកមេធាវីមូទិនស្ក្លានៅក្នុងកម្មវិធីផ្សាយទូរទស្សន៍របស់អាស៊ីសេរីដែលនឹងចាប់ផ្ដើមក្រោយការផ្សាយវិទ្យុរបស់យើងនៅម៉ោង 8:35 នាទីបលូននេះជាទីមេត្រីម្ដាយរបស់សកម្មជនមេដាធម្មជាតិ២រូបដែលកំពុងជាប់ឃុំបានយកញត្តិទៅដាក់នៅក្រសួងជំនាញនិងអង្គការសង្គមស៊ីវិលមួយចំនួននៅថ្ងៃទី18ខែមករានេះដើម្បីស្នើសុំឲ្យស្ថាប័នទាំងនោះជួយអន្តរាគមន៍ឲ្យតុលាការខេត្តកោះកុងដោះលែងកូនរបស់ពួកគាត់មកវិញការស្នើសុំអន្តរាគមន៍ពីស្ថាប័នពាក់ព័ន្ធទាំងនេះធ្វើឡើងស្របពេលដែលតុលាការខេត្តកោះកុងគ្រងបើកសវនាការជំនុំជម្រះរឿងក្តីនេះនៅថ្ងៃប្រហ័សសប្តាហ៍ក្រោយបាទពីរដ្ឋធានី Washington លោកវ៉ែនសុមេតមានសេចក្តីរាយការណ៍អំពីរឿងនេះម្ដាយរបស់លោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីយកញត្តិទៅដាក់នៅក្រសួងបរិស្ថាននិងក្រសួងរាយនឹងធម្មពលព្រមទាំងសមាគមអាត់ហុកដើម្បីស្នើសុំឲ្យស្ថាប័នទាំងនេះជួយអន្តរាគមន៍ឲ្យតុលាការខេត្តកោះកុងដោះលែងកូនប្រុសរបស់ពួកគេមកវិញម្ដាយរបស់លោកហ៊ុនវណ្ណៈគឺអ្នកស្រីទីម៉ារីបញ្ជាក់ប្រាប់អាស៊ីសេរីថាកូនរបស់គាត់មិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់របស់តុលាការខេត្តកោះកុងនោះទេគឺរូបគេគ្រាន់តែចុះទៅថតរូបកប៉ាល់ចតនៅក្នុងលំហសមុទ្រតែប៉ុណ្ណោះក៏ប៉ុន្តែបែរជាត្រូវបុគ្គលិកក្រុមហ៊ុននិងអាជ្ញាធរមូលដ្ឋានចាប់ខ្លួនរូបគេនិងបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារទៅវិញលោកស្រីបន្តថានេះជារឿងអយុត្តិធម៌ដែលអាជ្ញាធរនិងតុលាការខេត្តកោះកុងធ្វើមកលើកូនប្រុសរបស់លោកស្រីដែលជាសកម្មជនបរិស្ថានលោកស្រីអាណិតអាសូនឹងនឹករលឹកដល់កូនដែលកំពុងជាប់ឃុំឃាំងហេតុដូច្នេះហើយទើបអំពាវនាវដល់ស្ថាប័នពាក់ព័ន្ធឲ្យជួយអន្តរាគមន៍ដោះលែងកូនរបស់លោកស្រីឲ្យមានសេរីភាពវិញចំណែកខ្ញុំស្នងពោថាឲ្យតុលាការនឹងត្រូវមានភាពយុត្តិធម៌កុំលំអៀងព្រោះអីវាធ្វើវាអត់ខុសអីទេអត់មានខុសតាងអីដែលត្រូវខុសទេអញ្ចឹងខុសខុសបុគ្គលបុគ្គលដែលធ្វើរំលោភច្បាប់រំលោភថវិកាប្រទេសជាតិអាហ្នឹងវាត្រូវតាតុលាការនឹងត្រូវតាគិតគូរកុំតាមតាក្រុមហ៊ុនគេថាមិនធ្វើតាមក្រុមហ៊ុនទេគឺត្រូវមានចិត្តស្នេហាជាតិដើម្បីប្រទេសជាតិយើងនឹងបានរុងរឿងបើយើងធ្វើតាមក្រុមហ៊ុនអាហ្នឹងប្រទេសជាតិយើងមិនអាចរុងរឿងបានទេអាហ្នឹងវាទៅជាអំពើពុករលួយពេញទីឯហ្នឹងចំណែកឯម្ដាយរបស់លោកដឹមគុណឌីគឺលោកស្រីដួងសាក់ធារីវិញក៏បានអះអាងដែរថាសកម្មភាពកូនរបស់គាត់នេះគឺជាការចូលរួមការពារធនធានធម្មជាតិ
ស្របទៅតាមការអំពាវនាវរបស់រដ្ឋាភិបាលដែលអំពាវនាវឲ្យយុវជនចូលរួមក្លំមើលនឹងការពារបរិស្ថាននិងធនធានធម្មជាតិប៉ុន្តែពេលកូនគាត់ចូលរួមបែរជាត្រូវគេចាប់ដាក់ពន្ធនាគារបែបនេះទៅវិញលោកស្រីអះអាងថាលោកស្រីពិតជាមានការឈឺចាប់ខ្លាំងណាស់ដែលឃើញកូនប្រុសត្រូវជាប់ពន្ធនាគារដោយសារតែសកម្មភាពជួយសង្គមបែបនេះលោកស្រីសង្ឃឹមថាអាជ្ញាធរខេត្តកោះកុងនឹងជំរុំជំរះរឿងក្តីនេះដោយយុត្តិធម៌កូនក្មួយខំតស៊ូតាំងពីយូរមកគ្មានខុសអីសោះតែចាប់គ្នាដាក់ពុក4ខែជាងមិញឃើញអញ្ចឹងអាយុតិធម៌ច្រើនហើយមិញនឹងធ្វើដល់តារាគុំនេះឲ្យខាងសម្ដេចខុំសែននឹងជួយមើលខាងណាខុសខាងណាត្រូវព្រោះអីគាត់ធ្លាប់ថាឲ្យយុវជនយើងត្រូវការពីបាក់ឋានដល់គ្នាការពីបាក់ឋានហើយទៅចាប់គ្នាដាក់ពុកវិញនឹងអាយុតិធម៌ហើយលើមិញចង់សុំថាឲ្យគាត់នឹងជួយដោះលែងកូនមិញនឹងឆាប់ឆាប់សកម្មជនអង្គការមេដាធម្មជាតិ2រូបគឺលោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនចាប់តាំងពីថ្ងៃទី12កញ្ញាឆ្នាំ2017រហូតមកទល់នឹងពេលបច្ចុប្បន្នក្រោយពេលអ្នកទាំងពីរបានជិះទូកថតរូបភាពនិងវីដេអូសកម្មភាពកប៉ាល់ដឹកសាច់ស៊ីលីកា2គ្រឿងក្នុងលំហសមុទ្រនៅឃុំស្រែខ្សាច់ស្រុកគិរីសាគរខេត្តកោះកុងដើមមិនដឹងក្នុងសំណុំរឿងនេះគឺក្រុមហ៊ុននៅតំបន់សេដ្ឋកិច្ចពិសេសកោះកុងដែលហៅកាត់ថា SEZ កោះកុងរបស់អុកញ៉ាលីយ៉ុងផាត់ដែលជាសមាជិកព្រឹទ្ធសភាគណៈបកប្រជាជនកម្ពុជាជាអ្នកជំនួញដ៏មានឥទ្ធិពលនិងជាអ្នករកស៊ីនាំចេញខ្សាច់នៅខេត្តកោះកុងជាច្រើនឆ្នាំមកហើយសកម្មជនបរិស្ថានទាំងពីរត្រូវបានចោទប្រកាន់ចំនួន2បទល្មើសគឺទី1ញុះញង់ឲ្យប្រព្រឹត្តបទអក្រិតជាអាតនិងទី2ធ្វើឲ្យប៉ះពាល់ដល់សិទ្ធិខាងរូបភាពនៃបុគ្គលដែលប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់3ឆ្នាំទោះបីជាយ៉ាងណាអង្គការលើកលែងទោសអន្តរជាតិ Amnesty International រកមិនឃើញថាសកម្មភាពរបស់លោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីនេះជាការប្រព្រឹត្តបទអក្រក់ឡើយអង្គការសិទ្ធិមនុស្សអន្តរជាតិមួយនេះហៅសកម្មជនទាំងពីររូបនេះថាជាអ្នកទោសមនសិការនិងទាមទារឲ្យអាជ្ញាធរខេត្តកោះកុងដោះលែងអ្នកទាំងពីរជាបន្ទាន់និងឥតលក្ខខណ្ឌអតីតអ្នកសម្របសម្រួលបណ្ដាញស្ត្រីនៃអង្គការមេដាធម្មជាតិអ្នកនាងលឹមគីមស៊ូចាត់ទុកការចោទប្រកាន់និងឃុំខ្លួនអតីតសហការីអ្នកនាងគឺជារឿងអយុត្តិធម៌និងជាការធ្វើទុកបុកម្នេញលើសកម្មជនបរិស្ថានដែលហ៊ានចេញមុខតស៊ូមតិរឿងការពារធនធានធម្មជាតិអ្នកនាងក៏សម្ដែងការសោកស្ដាយចំពោះតុលាការខេត្តកោះកុងដែរដែលបន្តឃុំខ្លួនពួកគេជាង4ខែដោយមិនជំនុំជម្រះដែលជាការអនុវត្តខុសពីនីតិវិធីខ្ញុំមានតែជំរុញឲ្យតុលាការនឹងដោះស្រាយឲ្យបានឆាប់តាក់ទងជាមួយនឹងរឿងពួកគាត់ហើយស្នើសុំឲ្យក្រសួងដែលពាក់ព័ន្ធទាំងអស់មើលទៅលើរឿងហ្នឹងផងហើយកុំភ្លេចប្រសាសន៍របស់សម្ដេចតែគាត់តែងតែលើកដដែលថាឲ្យយុវជនហ្នឹងចូលរួមកិច្ចការងារសង្គមការងារបរិស្ថានជួយឃ្លាំមើលអំពើពុករលួយមិនថាមិនសម្ដេចទេក្រសួងដែលពាក់ព័ន្ធក៏គាត់តែងតែលើកដដែលអញ្ចឹងបើសិនជាយើងធ្វើការងារហ្នឹងហើយស្រាប់តែគាត់ចាប់យើងដាក់គុកហើយគាត់អត់ដោះស្រាយគាត់ស្ដាប់ទៅបញ្ជាក្រុមហ៊ុនដដែលគឺថាតាមយុវជនណាដែលគេហ៊ានចេញមុខការពារបន្តទៀតម្ដាយរបស់លោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីសកម្មជនបរិស្ថាននិងអង្គការសង្គមស៊ីវិលអះអាងថាពួកគេនឹងតាមដានសាវនាការជំនុំជម្រះរឿងក្តីនេះនៅថ្ងៃទី25មករាសប្តាហ៍ក្រោយដោយយកចិត្តទុកដាក់និងបន្តការទាមទាររហូតទាល់តែរឿងក្តីនេះមានភាពយុត្តិធម៌ខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch នៅថ្ងៃទី18មករានេះចេញផ្សាយរបាយការណ៍ពិនិត្យមើលឡើងវិញអំពីការអនុវត្តនិងស្ថានភាពសិទ្ធិមនុស្សនៅជុំវិញពិភពលោកក្នុងឆ្នាំ2017របាយការណ៍កម្រាស់ជាង600ទំព័រនេះសង្ខេបពីបញ្ហាសិទ្ធិមនុស្សចម្បងក្នុងប្រទេសជាង90នៅទូទាំងពិភពលោកពាក់ព័ន្ធនឹងព្រឹត្តិការណ៍ដែលបានកើតឡើងតាំងពីចុងឆ្នាំ2016រហូតដល់ត្រឹមខែវិច្ឆិកាឆ្នាំ2017លោកមានរិទ្ធមានសេចក្តីរាយការណ៍ព័ត៌មាននេះពីរដ្ឋធានី Washington របាយការណ៍អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លើកឡើងថាបរិយាកាសសិទ្ធិនយោបាយនិងសិទ្ធិពលរដ្ឋក្នុងប្រទេសកម្ពុជាស្ដែងឲ្យឃើញពីការធ្លាក់ចុះដុនដាបយ៉ាងអាក្រក់បំផុតក្នុងឆ្នាំ2017នេះខណៈដែលរដ្ឋាភិបាលបានចាប់ខ្លួនមេដឹកនាំគណបកប្រឆាំងក្រុមបដចោតប្រកាន់មិនច្បាស់លាស់គឺបដក្បត់ជាតិមិនត្រឹមតែប៉ុណ្ណោះរដ្ឋាភិបាលបានសម្រេចរំលាយគណៈបកប្រឆាំងធំជាងគេនិងបានហាមប្រាមសមាជិកគណៈបកនេះជាង100នាក់មិនឲ្យធ្វើសកម្មភាពនយោបាយរដ្ឋាភិបាលក៏បានបង្កើនការប្រើប្រាស់ប្រព័ន្ធយុត្តិធម៌
ដែលអង្គការនេះថាផ្ទុយពីគោលការណ៍ច្បាប់ដើម្បីផ្ដន់ទាទោសសកម្មជនគណបកប្រឆាំងនិងសកម្មជនសិទ្ធិមនុស្សហើយបានបង្ខំឲ្យអង្គភាពប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមួយចំនួនបិទប្រតិបត្តិការរបស់ខ្លួនរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លើកឡើងថាអញ្ញាធោបានឃុំខ្លួនក្រុមមេដឹកនាំគណបកប្រឆាំងនិងអង្គការសង្គមស៊ីវិលយ៉ាងហោចណាស់ចំនួន35នាក់ចាប់តាំងពីខែកក្កដាឆ្នាំ2015មកពួកគេភាគច្រើនត្រូវបានផ្ដន្ទាទោសនិងកាត់ទោសនៅក្នុងដំណើរការកាត់ក្តីដោយសង្ខេបដែលធ្វើឡើងមិនបានស្របតាមបទដ្ឋានអន្តរជាតិគិតមកទល់ពេលចេញផ្សាយរបាយការណ៍នេះយ៉ាងហោចណាស់នៅមានអ្នកទោសនយោបាយចំនួន19នាក់ទៀតកំពុងឃុំខ្លួននៅក្នុងពន្ធនាគារនៅឡើយរបាយការណ៍ដដែលនេះលើកឡើងបន្តថាគណៈបកកណ្ដាលអំណាចគឺគណៈបកប្រជាជនកម្ពុជាដែលត្រួតត្រាប្រព័ន្ធសន្តិសុខនិងតុលាការនៅក្នុងប្រទេសនេះបានបណ្ដាលឲ្យមានការបង្ក្រាបផ្ដើមឡើងនៅក្នុងឆ្នាំ2016ការនេះទំនងជាដោយសារតែមានការព្រួយបារម្ភរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពីការបោះឆ្នោតថ្នាក់ជាតិដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះអង្គការនេះថាការចាប់ខ្លួនតាមទំនងចិត្តនិងការរំលោភបំពាននានាធ្វើឡើងទំនងជាក្នុងគោលដៅដើម្បីរារាំងមិនឲ្យគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិអាចដណ្ដើមបានជ័យជំនះនៅក្នុងការបោះឆ្នោតជាតិនាពេលខាងមុខនេះខណៈដែលគណៈបកនេះទទួលបានសម្លេងគាំទ្រកើនឡើងគួរឲ្យកត់សម្គាល់ក្នុងអំឡុងពេលបោះឆ្នោតជាតិឆ្នាំ2013និងការបោះឆ្នោតឃុំសង្កាត់នៅខែមិថុនាឆ្នាំ2017កន្លងទៅរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch នេះសរសេរបន្តថាការរំលាយគណៈបកប្រឆាំងក្នុងខែវិច្ឆិកាឆ្នាំ2017នឹងមិនអនុញ្ញាតឲ្យមានគណៈបកប្រឆាំងធំណាមួយដទៃទៀតអាចប្រកួតប្រជែងជាមួយគណៈបកប្រជាជនកម្ពុជាបានឡើយនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2018នេះរបាយការណ៍ក៏បានគូបញ្ជាក់ថាក្នុងអំឡុងពេលពេញមួយឆ្នាំ2017នេះរដ្ឋាភិបាលបានបដិសេធនៅសិទ្ធិរបស់ប្រជាពលរដ្ឋកម្ពុជាមិនអនុញ្ញាតឲ្យពួកគេអនុវត្តនៅការបញ្ចេញមតិដោយសេរីនិងការប្រមូលផ្ដុំដោយសន្តិវិធីតាមរយៈការបង្ក្រាបការតវ៉ានានានិងការដាក់ចេញនៅការហាមប្រាមជាបន្តបន្ទាប់មិនឲ្យមានការប្រមូលផ្ដុំនិងការហែកក្បួនឡើយបន្ថែមពីលើនេះរបាយការណ៍សរសេរបន្តថាអាជ្ញាធរប្រចាំអំពើពុករលួយរបស់ប្រទេសកម្ពុជាជាជឿងបើឲ្យមានការស៊ើបអង្កេតទៅលើការផ្ដាល់សម្បត្តិនានាប្រកបដោយក្តីមន្ទិលពីសំណាក់រដ្ឋាភិបាលនិងទ្រព្យសម្បត្តិដ៏ច្រើនក្រាស់ក្រែលប្រកបដោយការសង្ស័យរបស់មន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជានិងក្រុមគ្រួសាររបស់ពួកគេផ្ទុយទៅវិញស្ថាប័នមួយនេះបានបើកការស៊ើបអង្កេតដែលមានលក្ខណៈនយោបាយទៅលើគណៈបកសង្គ្រោះជាតិនិងអង្គការសង្គមស៊ីវិលដទៃទៀតដែលហ៊ានរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនរបាយការណ៍ដដែលនេះក៏បានលើកឡើងពីការវាយប្រហារមកលើមេដឹកនាំគណៈបកប្រឆាំងរាប់ចាប់តាំងពីលោកសំរងស៊ីដែលបានភៀសខ្លួនទៅនៅក្រៅប្រទេសដើម្បីបញ្ជៀសពីការចាប់ដាក់ពន្ធនាគារទៅតាមបណ្ដឹងដែលមានចរិតនយោបាយជាច្រើនការចាប់ខ្លួនមេដឹកនាំគណបក្សសង្គ្រោះជាតិលោកកឹមសុខាក្រោមបទចោទពីបទក្បត់ជាតិនៅថ្ងៃទី3ខែកញ្ញាការចាប់ដាក់ពន្ធនាគារមន្ត្រីជាន់ខ្ពស់គណបក្សប្រឆាំងដទៃទៀតដែលពលរដ្ឋបានបោះឆ្នោតឲ្យរួមមានតំណាងរាស្ត្រលោកអ៊ុំសមានប្រធានសមាជិកលោកហុងសុខួរអ្នកស្រីថាក់លានីនិងមេឃុំសៀងចែតជាដើមនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brett Adam លើកឡើងថាកាកសំណល់ចុងក្រោយនៃរដ្ឋាភិបាលបែបប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាបានរលាយសាបសូន្យអស់ទៅហើយនៅក្នុងឆ្នាំ2017នេះលោកថាលោកហ៊ុនសែនបានចាក់គ្រឹះនៃការក្តោបក្តាប់អំណាចរយៈពេល33ឆ្នាំរបស់លោកចំពោះទៅរោគរបបបែបផ្ដាច់ការនិយមតាមរយៈការកម្ចាត់ចោលនៅសិទ្ធិមូលដ្ឋានរបស់ប្រជាពលរដ្ឋកម្ពុជាលោក Brett Adam សង្កត់ធ្ងន់ថាការដៃគណៈបកប្រឆាំងត្រូវបានរំលាយនេះគ្មានឡើយឱកាសដើម្បីប្រារព្ធការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅក្នុងខែកក្កដាឆ្នាំ2018នេះទេលោក Brett Adam បន្តថាកិច្ចប្រឹងប្រែងរបស់អន្តរជាតិធ្វើឡើងតាមរយៈកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសឆ្នាំ1991បានប្រជាជាតិជាស្ថាពរលោកស្នើថាប្រទេសដែលពាក់ព័ន្ធចាំបាច់ត្រូវដាក់ចេញនៅវិធានការហាមប្រាមមិនឲ្យធ្វើដំណើរដាក់ទណ្ឌកម្មជាក់លាក់នានានិងវិធានការព្រមានផ្សេងៗដទៃទៀតមកលើក្រុមមេដឹកនាំនៃប្រទេសកម្ពុជាប្រសិនបើក្រុមប្រទេសអន្តរជាតិទាំងនោះចង់ឲ្យមានក្តីសង្ឃឹមអំពីការស្រោចស្រង់ឡើងវិញនៅអ្វីដែលបានសន្យានៅក្នុងកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសឆ្នាំ1991ខ្ញុំបាទមានរិទ្ធអាស៊ីសេរី
ពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីកម្ពុជានឹងបើកកន្លែងបណ្ដុះបណ្ដាលសេវាថែទាំមនុស្សចាស់ជាលើកដំបូងនៅខែមេសាខាងមុខនេះគម្រោងនេះនឹងធ្វើឡើងក្រោមកិច្ចសហការជាមួយក្រុមហ៊ុនឯកជនរបស់ជប៉ុនជាមួយភាគីកម្ពុជាដែលគ្រោងចំណាយទឹកប្រាក់ប្រមាណ3លានដុល្លារលោក Yoshio Kondo នាយកក្រុមហ៊ុន Procast Cambodia របស់ជប៉ុនលើកឡើងនៅក្នុងជំនួបពិភាក្សាការងារជាមួយលោកអិតសំហេងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅថ្ងៃទី18ខែមករាថាកន្លែងបណ្ដុះបណ្ដាលសេវាថែទាំមនុស្សចាស់នឹងបង្រៀនកម្មសិក្សាការីអំពីចិត្តវិទ្យាក្នុងការថែទាំមនុស្សចាស់ក្រមសិលធម៌និងការសង្គ្រោះបឋមជាដើមចំណែករដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកអិតសំហេងឲ្យដឹងដែរថាភាគីកម្ពុជាក៏នឹងបញ្ជូនកម្មសិក្សាការីទៅបម្រើការងារនៅប្រទេសជប៉ុនឲ្យបាន300នាក់ក្នុងពេលឆាប់ៗខាងមុខនេះដើម្បីទទួលបានការបណ្ដុះបណ្ដាលសេវាថែទាំមនុស្សចាស់បន្ថែមទៀតពីប្រទេសជប៉ុនបាទលោកនាងទើបទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលរៀបចំជូនដោយខ្ញុំបាទជុនច័ន្ទបុត្រពីរដ្ឋធានី Washington សូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពឹស្ដារផ្សេងផ្សេងទៀតពីកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះបាទលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពឹស្ដារស្ដីអំពីកសិករដាំដំណាំម្រេចនៅខេត្តត្បូងឃ្មុំបារម្ភថាចំនួនអ្នកប្រកបមុខរបរនេះនឹងថយចុះត្បិតម្រេចចេះតែងាប់ជាបន្តបន្ទាប់ដោយពុំមានរកវិធីសង្គ្រោះបានហើយសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ជុំវិញរឿងនេះពីស្ដាននៅពេលបន្តិចទៀតនេះសេចក្តីរាយការណ៍ពិស្ដាបាទប្រជាកសិករនៅក្នុងស្រុកមីមុតខេត្តត្បូងឃ្មុំលើកឡើងថាបច្ចុប្បន្នដំណាំម្រេចរបស់ពួកគាត់ចេះតែងាប់ជាបន្តបន្ទាប់ដោយពុំទាន់មានវិធានការទប់ស្កាត់បានទាំងស្រុងនៅឡើយបញ្ហានេះពួកគាត់មួយចំនួនកំពុងតែប្រឈមនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃដូចជាត្រូវបាត់បង់ប្រាក់ចំណូលផ្គត់ផ្គង់គ្រួសារនិងមិនមានប្រាក់សម្រាប់ដោះបំណុលធនាគារជាដើមបាទលោកតាំងសារដារាជការពិស្ដាជុំវិញព័ត៌មាននេះកសិករដាំម្រេចនៅស្រុកមេមត់ខេត្តត្បូងឃ្មុំមួយចំនួនចាប់ផ្ដើមបោះបង់មុខរបរដាំដំណាំប្រភេទនេះជាបណ្ដាបណ្ដាហើយហើយងាកទៅរកការដាំដំណាំផ្សេងវិញដូចជាដំឡូងមីជាដើមដោយសារដំណាំម្រេចរបស់ពួកគាត់ងាប់ជាបន្តបន្ទាប់ពួកគេអះអាងថារយៈពេល2ឆ្នាំហើយដែលម្រេចចេះតែងាប់និងគ្មានវិធានការទប់ស្កាត់ឲ្យមានប្រសិទ្ធភាពដោយសារតែកសិករចេះតែធ្វើតាមគ្នាឬចេះតែរកវិធីទប់ស្កាត់ដោយខ្លួនឯងគ្មានបច្ចេកទេសច្បាស់លាស់កសិករនៅឃុំត្រាកស្រុកមេមត់លោកសនអុលមានប្រសាសន៍ថាដំណាំម្រេចរបស់លោកជាង2000ជន្លង់ងាប់ជិតអស់1000ជន្លង់ហើយលោកបន្ថែមទៀតថាម្រេចនេះមានអាយុកាល4ឆ្នាំនិងចំណាយដើមទុនដាំអស់រាប់ម៉ឺនដុល្លារសហរដ្ឋអាមេរិកហើយដើមទុនទាំងនោះភាគច្រើនគឺខ្ចីបុលពីធនាគារតែម្ដងកសិកររូបនេះធ្លាប់ធ្វើតាមការណែនាំរបស់គេខ្លះដែរដូចជាការជីកប្រឡាយដើម្បីបង្ហូរទឹកចេញពីចំការនៅពេលមានភ្លៀងធ្លាក់ខ្លាំងមិនប្រើប្រាស់ថ្នាំគីមីពោលគឺប្រើជីកំប៉ុស្តប៉ុន្តែវិធីទាំងនោះមិនមានប្រសិទ្ធភាពនោះទេលោកថាបើម្រេចនៅតែងាប់ទៀតគ្រួសាររបស់លោកនឹងបោះបង់មុខរបរនេះតែម្ដងបាទសម្រាប់បងអើយឆ្លើយមានតែដកចលងលក់បងធនាគារវិញហើយបងកាគេបងពលរដ្ឋរស់នៅឃុំត្រាកមានចំនួនជាង1000គ្រួសារហើយមានពលរដ្ឋប្រមាណ 70% នាំគ្នាប្រកបមុខរបរដាំដំណាំម្រេចកសិករដាំម្រេចនៅស្រុកមេមត់ក្រៅពីប្រឈមបញ្ហាម្រេចងាប់ហើយពួកគេត្រូវប្រឈមចំពោះបញ្ហាតម្លៃម្រេចចុះថោកថែមទៀតកាលពីឆ្នាំ2015និងឆ្នាំ2016តម្លៃម្រេចក្នុង1គីឡូក្រាមកសិករលក់បានជាង40000រៀលប៉ុន្តែបច្ចុប្បន្នតម្លៃម្រេចធ្លាក់ចុះមកត្រឹមតម្លៃជាង10000រៀលប៉ុណ្ណោះក្នុង1គីឡូក្រាមកសិករនៅឃុំត្រាកម្នាក់ទៀតលោកផលវុតមើលឃើញថាពលរដ្ឋនៅឃុំរបស់លោកភាគច្រើនគឺជួបបញ្ហាប្រឈមមួយនេះដោយមិនទាន់មានវិធានការទប់ស្កាត់នោះទេលោកមិនបានដឹងថាជំងឺដែលបណ្ដាលឲ្យម្រេចងាប់បន្តបន្ទាប់នោះជាប្រភេទជំងឺអ្វីឲ្យប្រកាសនោះឡើយដោយអ្នកស្រុកខ្លះថាជាជំងឺផ្សិតប៉ុន្តែលោកមិនយល់បែបនេះនោះទេដោយគិតថាជាជំងឺឆ្លងម្យ៉ាងបណ្ដាលឲ្យម្រេចងាប់តគ្នាយ៉ាងឆាប់រហ័សលោកក៏សម្គាល់ថាកសិករខ្លះដាំឡើងវិញចំនួនម្រេចដែលងាប់ប៉ុន្តែកសិករមួយចំនួនទៀតសម្រេចបោះបង់មុខរបរនេះចោលហើយងាកទៅដាំដំណាំផ្សេងវិញ
វាអាចងាប់ទៅទៀតយើងអត់មានអីទប់ស្កាត់បានទេវាត្រូវតែងាប់ខ្ញុំមើលទៅឃើញតែរហូតតគ្នារហូតបាទបាទមិនអាចទប់ស្កាត់បានទេវាព្រួយបារម្ភត្រង់យើងស្ពាក់គេផងដល់យើងងាប់អញ្ចឹងវាសំខាន់អាសេដ្ឋកិច្ចវាកាត់ទៅចុះមែនទែនអាមេរិកហ្នឹងឥឡូវនៅសល់តែ10,000 10,000អីជាងតិចតួចហ្នឹងអញ្ចឹងវាអត់អាចដោះស្រាយបានបងគេរួចទេគ្រូមើលដោះស្រាយវាមកឲ្យគ្រូឯងជួយជួយឲ្យឡែកឲ្យចុះបងការបងអីខ្លះអញ្ចឹងណាមន្ត្រីជំនាញកសិកម្មខេត្តត្បូងឃ្មុំធ្លាប់បញ្ជាក់ថាផ្ទៃដីដាំម្រេចនៅទូទាំងខេត្តត្បូងឃ្មុំមានចំនួនជាង 2,000 ហិកតាម្រេចជារុក្ខជាតិប្រភេទវល្លិហើយត្រូវចំណាយពេលដាំប្រមាណ1ឆ្នាំទើបអាចទទួលផលរុក្ខជាតិនេះប្រឈមទៅនឹងជំងឺហើយប្រឈមទៅនឹងគ្រោះធម្មជាតិដូចជារាំងស្ងួតខ្លាំងនិងទឹកចំនួនខ្លាំងក្នុងចម្ការក៏បណ្ដាលឲ្យម្រេចងាប់បានដែរចំណែកពលរដ្ឋមួយរូបទៀតលោកស៊ូយៀនមានប្រសាសន៍ថាម្រេចរបស់កសិករនៅឃុំត្រៀកងាប់2ឆ្នាំជាប់ជាប់គ្នាមកហើយប៉ុន្តែមិនឃើញមានមន្ត្រីជំនាញណាចុះណែនាំពួកគាត់ពីវិធានការទប់ស្កាត់ណាមួយនោះទេប្រភពដដែលបញ្ជាក់ថាម្រេចរបស់លោកជាង 1,000 ជន្លង់គឺងាប់គ្មានសល់ហើយលោកសម្រេចចិត្តដកជន្លង់ចេញដើម្បីយកដីទៅដាំដំណាំផ្សេងវិញនិងខ្លះទៀតនាំគ្នាចំណាក់ស្រុកដើម្បីរកប្រាក់មកសងបំណុលធនាគារតែម្ដងលោកមើលឃើញថានៅឃុំត្រៀកមានអ្នកភូមិរាប់រយគ្រួសារកំពុងជួបបញ្ហាប្រឈមមួយនេះដូចជាភូមិរវាសចូលភូមិបង្កូវភូមិព្រះពន្លាភូមិសំរោងនិងភូមិត្រៀកជាដើមផលប៉ះពាល់ដែលខ្លាំងបំផុតគឺប្រជាពលរដ្ឋនឹងគាត់ជំពាក់លុយធនាគារដើម្បីយកមកអភិវឌ្ឍកសិកម្មដំណាំម្រេចប៉ុន្តែដល់ម្រេចបរាជ័យអ្វីដែលគាត់ផលប៉ះពាល់ខ្លះគឺគាត់សម្រេចចិត្តលក់ដីដើម្បីបង់សងធនាគារអ្នកខ្លះក៏សងមិនគ្រប់អ្នកខ្លះក៏សងអញ្ចឹងទៅអញ្ចឹងវាមានហានិភ័យខ្ពស់ក្នុងការស្ដារដែនជីវភាពរបស់គាត់ដូច្នេះគួរឲ្យមន្ត្រីជំនាញឬក៏រដ្ឋាភិបាលគួរតែផ្ដល់បច្ចេកទេសយ៉ាងម៉េចដើម្បីឲ្យមានការទប់ស្កាត់កុំឲ្យការឆ្លងរាលដាលកាន់តែធ្ងន់ធ្ងរទៅមិនមានការថមថយអញ្ចឹងបន្តទៅទៀតហ្មងក្រៅពីឃុំត្រៀកគឺមានពលរដ្ឋនៅឃុំដារាប់រយគ្រួសារកំពុងជួបបញ្ហាម្រេចងាប់ដូចគ្នានេះដែរអាស៊ីសេរីមិនអាចតាក់ទងប្រធានមន្ត្រីកសិកម្មខេត្តត្បូងឃ្មុំលោកហេងពិសិដ្ឋបានទេនៅថ្ងៃទី17ខែមករាយ៉ាងណាក៏ដោយប្រជាកសិករស្នើឲ្យមន្ត្រីជំនាញចុះទៅណែនាំពីវិធានការផ្សេងៗដើម្បីទប់ស្កាត់មិនឲ្យម្រេចរបស់ពួកគាត់ងាប់ថែមទៀតកន្លងមកអ្នកជំនាញធ្លាប់លើកឡើងថាម្រេចងាប់អាចបណ្ដាលមកពីមូលហេតុមួយចំនួនដូចជាជាប់ទឹកយូរឬខ្វះទឹកខ្វះជីជាតិឬចៃរំគល់ម្រេចជាពិសេសជំងឺរលួយគល់និងរលួយឫសអ្នកជំនាញធ្លាប់ណែនាំថាកសិករគប្បីរៀបចំដីឲ្យបានស្អាតនិងចេះជ្រើសរើសពូជដែលមិនធ្លាប់មានជំងឺពីមុនប្រើប្រាស់ជីលាមកសត្វឬជីកំប៉ុស្តមានរៀបចំប្រព័ន្ធបង្ហូរទឹកចេញនៅពេលមានភ្លៀងធ្លាក់ឲ្យបានត្រឹមត្រូវជាងនេះទៅទៀតប្រសិនបើម្រេចងាប់ដោយសារជំងឺផ្សិតដែលបំផ្លាញឫសរបស់ម្រេចនិងពពួកវីរុសដែលស៊ីឫសម្រេចកសិករគប្បីដកចោលជាបន្ទាន់ចំពោះគុម្ពម្រេចដែលងាប់ហើយយកទៅដុតចោលតែម្ដងជៀសវាងឆ្លងទៅគុម្ពឬចំការផ្សេងទៀតប្រធានសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនក៏សម្គាល់ថាកសិករនៅស្រុកមេមត់ជួបបញ្ហាប្រឈមច្រើនដូចជាបញ្ហាដំឡៃកសិផលថោកជំពាក់បំណុលធនាគារនិងដំណាំរងការខូចខាតជាបន្តបន្ទាប់បញ្ហាទាំងនេះប្រសិនបើរាជរដ្ឋាភិបាលជាពិសេសមន្ត្រីជំនាញមិនអាចជួយដោះស្រាយបានទេកសិករនឹងអាចបោះបង់ចោលរបបដាំរិចហើយចំណាក់ស្រុកតែម្ដងជាមួយគ្នានេះលោកស្នើឲ្យមន្ត្រីកសិកម្មគប្បីចុះសិក្សាស្រាវជ្រាវឲ្យបានច្បាស់លាស់និងផ្ដល់ជាដំណោះស្រាយជូនកសិករព្រោះថាទូនាទីនិងកាតព្វកិច្ចរបស់មន្ត្រីក្នុងក្រសួងកសិកម្មហ្នឹងគឺជាទូនាទីមួយក្នុងការស្វែងរកវិធីសាស្ត្រក្នុងការដោះស្រាយនិងជំរុញនិងអន្តរាគមន៍រាល់បញ្ហាកើតឡើងរបស់អភិជីវរកសិករប្រសិនបើមិនបានបំពេញទូនាទីនេះធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅពិសេសសេដ្ឋកិច្ចទូគ្រួសាររបស់អភិជីវរនៅក្នុងស្រុកមីមុតហ្នឹងមានបញ្ហាប្រឈមគឺការជាពាក់បំណុលធនាគារក៏ដូចជាការធ្វើចំណាក់ស្រុកនៅពេលដែលទំនិញដំណាំរិចមិនបានលូតលាស់ល្អនិងលក់មិនបានថ្លៃនឹងធ្វើឲ្យគាត់នឹងជាពាក់បំណុលធនាគារហើយបខំចាប់លក់ដីលក់ចំស្រែចំការរបស់គាត់ការចំណាក់ស្រុកប្រកាន់ប្រទេសជិតខាងដូចជាថៃជាដើមលោកថេងសាវឿនមើលឃើញថាបញ្ហាប្រឈមរបស់ពលរដ្ឋបច្ចុប្បន្នគឺមិនមែនមានតែដំណាំអាមេរិកប៉ុណ្ណោះទេលោកយល់ថាដើម្បីជួយដោះស្រាយបញ្ហាប្រឈមជូនកសិកររាជរដ្ឋាភិបាលគប្បីបន្ថែមថវិកាជាតិទៅលើវិស័យកសិកម្មត្បិតកន្លងមកចំនួនថវិកាជាតិសម្រាប់ទ្រទ្រង់វិស័យមួយនេះនៅមានកម្រិតនៅឡើយរាជរដ្ឋាភិបាលគប្បីផ្ដល់ទុនកម្ចីខ្នាតតូចជូនកសិករផ្ដល់សម្ភារៈបច្ចេកទេសនិងបញ្ជូនមន្ត្រីជំនាញទៅជួយណែនាំដល់កសិករនៅតាមមូលដ្ឋានផ្ទាល់លោកបន្ថែមថាប្រសិនបើរដ្ឋាភិបាលមិនយកចិត្តទុកដាក់ទៅលើបញ្ហានេះទេកំណែទម្រង់សេវាសង្គមនិងការទទួលខុសត្រូវរបស់មន្ត្រីរាជការចំពោះពលរដ្ឋស្របតាមការចង់បានរបស់រាជរដ្ឋាភិបាលនិងប្រជាជាតិដដែលខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washingtonអ
បាទលោកអ្នកកញ្ញាកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ប៉ុន្តែលោកនាងចង់ទស្សនាវីដេអូនិងសេចក្តីរាយការណ៍ព្រមទាំងនីតិផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងខ្ញុំសូមអញ្ជើញអស់លោកនាងចូលទៅកាន់គេហទំព័ររបស់វិទ្យុអាស៊ីសេរីដែលមានអាសយដ្ឋាន www.rfa.org/khmer និង YouTube www.youtube.com/rfa_khmervideo ឬតាមបណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន facebook.com/rfa_cambodia បាទសូមអរគុណបាទលោកអ្នកកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមគោរពជូនពរដល់អស់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាឡើយខ្ញុំបាទសេកបណ្ឌិតនិងលោកជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី។